សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងខ្ញុំសូមបង្ហាញអំពីរបៀបបាញ់ថ្នាំទៅលើផ្កាស្វាយការបាញ់ថ្នាំគឺមានពីរប្រភេទគឺទី1គឺយើងបាញ់សាច់ទី2គឺយើងបាញ់បុកអ្វីទៅដែលហៅថាបាញ់សាច់អ្វីទៅដែលហៅថាបាញ់បុកពាក្យថាបាញ់សាច់គឺមានន័យថាយើងបាញ់គ្រាន់តែគឺបាញ់ឲ្យវាសាយទឹកបាទបាញ់ឲ្យវាសាយទឹកតែល្មមគឺបានហើយមានថាយើងមួលក្បាលបាញ់ហ្នឹងគឺឲ្យវាសាយឲ្យវាធំដើម្បីឲ្យវាបានសប់ល្អហើយអស់ទឹកតិចចំពោះការបាញ់បុកគឺមានន័យថាគឺយើងបាញ់ស្រួចហើយគឺបាញ់ទម្លាក់កញ្ញោមនេះដូចបងប្អូនមើលឃើញស្រាប់អញ្ចឹងយើងទម្លាក់កញ្ញោមនឹងចោលអានឹងតើយើងប្រើក្បាលបាញ់ហ្នឹងគឺឲ្យស្រួចឲ្យខ្លាំងបាទដើម្បីទម្លាក់កញ្ញោមនឹងផងហើយដើម្បីសម្លាប់ពពួកសត្វល្អិតដែលនៅតាមស្លឹកតាមផ្កាដូចបងប្អូនមើលឃើញស្រាប់អានេះគឺគេហៅថាមមីទឹកត្នោតបាទមានពពួកមមាញផងហើយមានពពួកស្រមើលស៊ីផ្កាផងបាទហើយវិធីសាស្ត្រដែលលាយថ្នាំគឺទី1គឺយើងប្រើថ្នាំសត្វល្អិតទី2គឺយើងប្រើថ្នាំលាងទី3គឺយើងប្រើថ្នាំពង្រីកហើយទី4គឺយើងប្រើជីបំពន់ដើម្បីសម្រួលដើម្បីធ្វើឲ្យផ្លែហ្នឹងក្តាប់នឹងរីកបានល្អបានធំល្អចឹងបងប្អូនឃើញអំពីការស្វាយទាំងអស់គ្នាបាទ